ហើយប្រសិនបើរបបលោកហ៊ុនសែនមិនបន្ទន់អរិយាប័ត្រដោះស្រាយវិបត្តិនយោបាយនិងការគោរពសិទ្ធិមនុស្សនោះទេនោះការដកប្រព័ន្ធអនុគ្រោះពន្ធនឹងកើតមានឡើងជាប្រកាសបាត់ពីរដ្ឋធានី Washington លោកវ៉ែនសមេតរាយការណ៍ព័ត៌មាននេះអគ្គលេខាធិការរងសមាគមរោងចក្រកាត់ដេរកម្ពុជាជីម៉ាក់លោកកាំងម៉ូនីកាបានសរសេរនៅលើទំព័រ Facebook ផ្ទាល់ខ្លួនថាគ្មាននរណាម្នាក់ដឹងច្បាស់ថាគណៈកម្មាធិការសហភាពអឺរ៉ុបនឹងសម្រេចចិត្តយ៉ាងណាអំពីរឿងប្រព័ន្ធអនុគ្រោះពន្ធនោះទេព្រោះនៅរយៈពេលយូរទៀតដែលនឹងអាចកើតឡើងនៅចុងឆ្នាំនេះឬដើមឆ្នាំក្រោយដូច្នេះការយល់ឃើញទាំងឡាយណាអំពីលទ្ធផលនៃដំណើរការនេះគឺជាការប៉ាន់ស្មានសុទ្ធសាធលោកបារម្ភថាការផ្សាយព័ត៌មានដែលលោកអះអាងថាបែបប៉ាន់ស្មាននេះបាននាំឲ្យថយចុះនៅទំនុកចិត្តអ្នកបញ្ជាទិញនិងអ្នកវិនិយោគទូទៅខណៈដែលស្ថានភាពជាក់ស្ដែងអាចមានលក្ខខណ្ឌធូរស្រាលជាងលោកបន្តថានៅមានពេលជាង1ឆ្នាំទៀតហើយឱកាសនៅតែមានសម្រាប់ភាគីទាំងពីរបើកកិច្ចសន្ទនាគ្នាប្រកបដោយអត្តន័យនិងផ្លែផ្កានិងដោយការគោរពគ្នាទៅវិញទៅមកដែលនឹងឈានទៅដល់ដំណោះស្រាយដ៏ប្រសើរមួយលោកកាំងម៉ូនីកានៅតែសង្ឃឹមថាវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងនឹងអាចមានភាគរយខ្ពស់ក្នុងការជៀសផុតពីការដកភាពអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មដោយសារកម្ពុជាបានកែលម្អនិងលើកកម្ពស់លក្ខខណ្ឌការងារនិងការគោរពសិទ្ធិកម្មករនិងសហជីពដោយអនុលោមទៅតាមច្បាប់ជាតិបទដ្ឋានការងារនិងអនុសញ្ញាស្នូលរបស់អន្តរជាតិកម្ពុជាបានជួយស្ត្រីក្រីក្ររាប់សែនលាននាក់និងគ្រួសាររបស់គេឲ្យងើបផុតពីភាពក្រីក្រដូច្នេះសហភាពអឺរ៉ុបមិនចង់ឲ្យពួកគេត្រឡប់ទៅកាន់ភាពក្រីក្រដោយអតីតកាលនោះទេកាលពីសប្តាហ៍មុនសហភាពអឺរ៉ុបបានជូនដំណឹងផ្លូវការទៅរបបលហ៊ុនសែនអំពីចំណាត់ការឈានទៅរកការលុបចោលប្រព័ន្ធអនុគ្រោះពន្ធទំនិញគ្រប់មុខលើកលែងតែអាវុធឬ EBA នេះសហភាពអឺរ៉ុបបញ្ជាក់ថាចំណាត់ការនេះគឺដោយសារតែពុំមានការកែប្រែស្ថានភាពវិបត្តិប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាក្នុងរយៈកាលកន្លងទៅនេះសហភាពអឺរ៉ុបទុករយៈពេល6ខែ2ដងឲ្យរបបលហ៊ុនសែនស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញហើយបើក្នុងរយៈពេលនេះរបបក្រុងភ្នំពេញមិនអនុវត្តតាមលក្ខខណ្ឌនេះទេនោះសហភាពអឺរ៉ុបនឹងលុបចោលប្រព័ន្ធអនុគ្រោះពន្ធនេះប្រធានសហភាពសហជីពកម្ពុជាលោករងឈុនលើកឡើងថាសមាគមរោងចក្រកាត់ដេរជីម៉ាក់និងស្ថាប័នរដ្ឋមួយចំនួនមិនហ៊ាននិយាយការពិតនោះទេបែរជាខំនិយាយតាមឬការពៀនមេដឹកនាំទៅវិញទោះបីជាពួកគេបានដឹងច្បាស់ថាខាត់ឬចំណេញក៏ដោយទង្វើបែបនេះគឺកំពុងតែរុញច្រានកម្ពុជាឲ្យដើរលើផ្លូវខុសលោកបន្ថែមថានៅពេលនេះប្រសិនបើរបបលហ៊ុនសែនវិលទៅរកតុកចរចាបញ្ចប់វិបត្តិនយោបាយនោះប្រព័ន្ធអនុគ្រោះពន្ធនឹងមិនមានបញ្ហាឡើយប៉ុន្តែប្រសិនបើរបបលហ៊ុនសែននៅតែមានមិនព្រមគោរពសិទ្ធិមនុស្សនិងមិនបញ្ចប់វិបត្តិនយោបាយនោះគឺប្រព័ន្ធអនុគ្រោះពន្ធនឹងត្រូវដកហើយកម្ពុជានឹងរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដោយអ្វីដែលខាងសហជីពលើកឡើងកន្លងមកជាងជាសច្ចាជាងតែងតែឲ្យខាងរដ្ឋាភិបាលនឹងត្រូវតែពិនិត្យពិចារណាឡើងវិញពីព្រោះរឿងនេះវាជារឿងធំបើសិនជាគេដកប្រព័ន្ធអនុគ្រោះពន្ធទៅប៉ះពាល់កម្មកររាប់រយសិបម៉ឺននាក់ហើយដូចអ្នកទទួលផលប្រយោជន៍តាមរយៈកម្មករហ្នឹងក៏មានច្រើនអញ្ចឹងហើយបានជាយើងឲ្យរដ្ឋាភិបាលទៅតែចូលតុអង្គុយនិយាយគ្នាជាមួយថ្នាក់ដឹកនាំគណៈបកប្រឆាំងដើម្បីរកតែដំណោះស្រាយវិបត្តិនយោបាយនៅកម្ពុជាបើសិនជាយើងដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាបាន
ពេលហ្នឹង EPA នឹងត្រូវបន្តទៅទៀតហើយកូនចៅជាបរតកម្មករអីហ្នឹងនឹងមានកម្មងារធ្វើហើយមួយទៀតនោះវានឹងកថារក្សាកម្មានសេដ្ឋកិច្ចខាងទៀតផងប៉ុន្តែដូចទៅវិញបើសិនជាកម្ពុជាយើងបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធកម្មានសេដ្ឋកិច្ចយើងក៏ប៉ះពាល់ផងដែរនៅកម្ពុជាលោករងជួនបន្ថែមថាចំពោះការអះអាងដែលថាមានការគោរពសិទ្ធិមនុស្សនឹងលើកកម្ពស់លក្ខខណ្ឌការងារដល់កម្មករនោះគឺមិនឆ្លើយតបទៅនឹងស្ថានភាពជាក់ស្ដែងរបស់កម្មករដែលកំពុងជួបប្រទះនោះឡើយព្រោះសហជីពនិងកម្មករកំពុងតែរងផលប៉ះពាល់និងមានការរឹតបន្តឹងសិទ្ធិសេរីភាពយ៉ាងខ្លាំងក្លាដោយសារតែច្បាប់សហជីពនិងវិសោធនកម្មច្បាប់ការងារថ្មីដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិបញ្ចេញមតិរបស់កម្មករជាដើមរបបលោកហ៊ុនសែនចាត់ប្រកាសសហភាពអឺរ៉ុបថាធ្វើឡើងដោយផ្អែកលើហេតុផលនយោបាយសុទ្ធសាធមិនយុត្តិធម៌និងមិនឆ្លុះបញ្ចាំងពីការខិតខំប្រឹងប្រែងអភិវឌ្ឍជាតិដែលរបបនេះបានធ្វើក្នុងរយៈពេលជាង20ឆ្នាំកន្លងទៅនោះឡើយខ្ញុំបាទវ៉ែនសុខមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងប្រិមនៈស្ដាប់ជាទីមេត្រីបន្ថែមពីរបាយការណ៍អំពីលោកកឹមសុខទៅដល់ប្រទេសហ្វាំងឡង់នេះនៅពេលមុននេះបន្តិចអាស៊ីសេរីទើបបានទទួលសារពីលោកកឹមសុខផ្ទាល់តែម្ដងដែលលោកសរសេរប្រាប់ថាមកទល់ពេលនេះលោកបានទៅដល់ប្រទេសហ្វាំងឡង់ដោយមានសុវត្ថិភាព 100% ពីការប៉ុនប៉ងរបស់លោកហ៊ុនសែនដោយការព្យាយាមដ៏អាក្រក់ក្នុងការបញ្ជូនលោកទៅធ្វើបាតនៅពន្ធនាគារវិញទាំងដែលលោកគ្មានកំហុសតរិះសោះនោះលោកថាប្រទេសហ្វាំងឡង់គឺជាទឹកដីដ៏ស្រស់បំព្រងទាំងធម្មជាតិទាំងសេរីភាពបញ្ចេញមតិនិងការសិក្សាអប់រំហើយគ្រប់គ្នាមានជីវភាពថ្លៃថ្នូរទោះបីជាជនចំណូលថ្មីដូចជារូបលោកក៏ដោយហេតុនេះក៏ជាឱកាសថ្មីមួយទៀតសម្រាប់លោកក្នុងការពង្រឹងសមត្ថភាពឲ្យបានកាន់តែខ្ពស់ដើម្បីត្រៀមខ្លួនចូលរួមជាមួយកម្លាំងរួបរមនៃអ្នកប្រជាធិបតេយ្យជាតិនៅក្នុងចលនានាំឲ្យជាតិមានការផ្លាស់ប្ដូរទៅកាន់នីតិប្រជាធិបតេយ្យពិតប្រាកដនាពេលសមស្របនាពេលខាងមុខនេះបាទបន្ថែមពីលើនេះបាទនៅក្នុងនេតិវេទិកាអ្នកស្ដាប់អាស៊ីសេរីនៅរាត្រីនេះបាទយើងនឹងពិភាក្សាអំពីភាពមិនប្រក្រតីនៃការនាំចូលមាស15,000,000 ដុល្លារពីសង្ហបុរីហើយវាគ្មិនកិត្តិយសរបស់យើងនៅរាត្រីនេះរួមមានលោក Alejandro Gonzalez Davidson ស្ថាបនិកអង្គការមេដាធម្មជាតិនិងលោកសនជ័យប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាបាទលោកនាងប្រសិទ្ធអាចចូលរួមដាក់ជាសំណួរទៅកាន់វាគ្មិនកិត្តិយសរបស់យើងនៅក្នុងកិច្ចពិភាក្សានេះដោយសរសេរជាឈ្មោះនិងលេខទូរស័ព្ទនៅក្នុងស្ទង់ comment នៃការផ្សាយផ្ទាល់តាម Facebook នេះហើយក្រុមការងាររបស់យើងនឹងតាក់ទងតាមទូរស័ព្ទទៅកាន់លោកអ្នកដោយផ្ទាល់បាទសូមអរគុណបាទលោកនាងជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតក្រុមគណៈប្រតិភូជាន់ខ្ពស់នៃមេដឹកនាំរបបក្រុងភ្នំពេញបានត្រឡប់មកដល់កម្ពុជាវិញហើយនៅរសៀលថ្ងៃទី12ខែតុលានេះក្រោយកិច្ចប្រជុំនៅប្រទេសជប៉ុននិងប្រទេសឥណ្ឌូនេស៊ីលោកហ៊ុនសែនមេដឹកនាំនៃរបបក្រុងភ្នំពេញអះអាងថាលោកទទួលបានជោគជ័យនៅក្នុងកិច្ចប្រជុំទាំងពីរនេះក៏ប៉ុន្តែអ្នកវិភាគលើកឡើងថាការលើកឡើងរបស់លោកហ៊ុនសែននេះគឺគ្រាន់តែដើម្បីកេងចំណេញប្រជាប្រិយភាពនយោបាយតែប៉ុណ្ណោះពួកគេចង់ឃើញលោកហ៊ុនសែនដោះស្រាយគម្រោងដាក់ទណ្ឌកម្មរបស់សហគមន៍អឺរ៉ុបវិញប្រសើរជាងបាទពីរដ្ឋធានី Washington លោកថនតារ៉ូរីកាព័ត៌មាននេះអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានប្រាប់អាស៊ីសេរីដោយបន្តតាមលោកហ៊ុនសែនថាលទ្ធផលល្អប្រសើរដែលរបបក្រុងភ្នំពេញទទួលបានគឺរដ្ឋាភិបាលជប៉ុនបានទទួលស្គាល់ស្នាដៃលោកហ៊ុនសែនក្នុងការដឹកនាំនិងការអភិវឌ្ឍប្រទេសការប្រាជ្ញាពិភាក្សាជប៉ុនក្នុងការជំរុញអ្នកវិនិយោគមកបណ្ដាក់ទុននៅក្នុងប្រទេសកម្ពុជានិងទទួលបានការផ្លាស់ប្ដូរយោបល់និងទទួលស្គាល់រដ្ឋាភិបាលអាណត្តិថ្មីពីបណ្ដាមេដឹកនាំរបស់អាស៊ានជាដើម
អ្វីដែលយើងនិយាយថាគណៈបព្វជិតកម្ពុជាទទួលបានជោគជ័យគឺដំណើរកិច្ចការកាងារឯកសារបាយការណ៍ប្រទេសបច្ចុប្បន្នឯកឈរទៅលើដំណាក់ដំណងល្អនៅកិច្ចការសម្រាប់ថាជាជាមួយនឹងការវិសម័យខ្ពស់នៃការដឹកនាំប្រវត្តិសម័យមកតាមដែលជួនតែយើងទទួលបានការប្រាជ្ញារបស់ឯកសមាគមជប៉ុនក្នុងការមកប្រដាក់ក្រុមនៅកម្ពុជាលោកហ៊ុនសែនបានចូលរួមកិច្ចប្រជុំមេគង្គជប៉ុននិងថ្នាក់ដឹកនាំអាស៊ានកាលពីថ្ងៃទី6ដល់ថ្ងៃទី10ចំណែកនៅប្រទេសឥណ្ឌូនេស៊ីវិញពីថ្ងៃទី11ដល់ថ្ងៃទី12តុលាលោកចូលរួមក្នុងវេទិកាអាស៊ានអ្នកវិភាគនយោបាយលោកហងវិទូមើលឃើញថាបញ្ហាចម្បងដែលរបបលោកហ៊ុនសែនត្រូវដោះស្រាយនោះគឺសម្រួលឲ្យសហភាពអឺរ៉ុបបញ្ឈប់គម្រោងផ្តាច់ការអនុគ្រោះពន្ធសម្រាប់របបនេះព្រោះដង្ហើមសេដ្ឋកិច្ចកម្ពុជាពឹងផ្អែកលើសហភាពអឺរ៉ុបទាំងស្រុងតែរឿងដែលយើងត្រូវតែដោះស្រាយគឺរឿងនេះមិនមែនរឿងផ្សេងផ្សេងដែលខ្ញុំគិតថានេះវាគ្រាន់តែអាចជាលេសឬមកគ្រាន់តែជាការបង្វែរដានមួយដែលគាត់ជាបរិបទហ្នឹងអាចមានការចាប់អារម្មណ៍ទៅលើរឿងស្អាតណាព្រោះជាក់ស្ដែងបើសិនមកមានការដាក់កម្មកម្មឬមកមានការលើកលែងការថាលើកចោលនៅការលើកលែងពន្ធវិញវាធ្វើឲ្យប៉ះពាល់ដល់កម្មជាងធនធានគុំមែនទេណាមិនមែនមិនប៉ះពាល់ដូចអ្វីដែលគាត់បានដំណានលោកហ៊ុនសែនក្រុងនឹងដឹកនាំគណៈប្រតិភូរបបថ្មីទៅចូលរួមកិច្ចប្រជុំអាស៊ីអឺរ៉ុបដែលហៅកាត់ថាអាស៊ឹមលើកទី12នៅទីក្រុងប្រុចសែលប្រទេសបែលហ្សិកពីថ្ងៃទី17ដល់ថ្ងៃទី19ខែតុលាខាងមុខនេះលោកហ៊ុនសែនធ្លាប់ប្រមានរួចមកហើយថាបើកិច្ចប្រជុំអាស៊ីអឺរ៉ុបនៅទីក្រុងប្រុចសែលហ៊ានតែនិយាយពីបញ្ហារបស់កម្ពុជារបបលោកនឹងវេតូមិនឲ្យកិច្ចប្រជុំនោះចេញសេចក្តីថ្លែងការណ៍រួចឡើយខ្ញុំបាទថនថារ៉ូអាស៊ីសេរីរដ្ឋធានី Washington បានលោកនាងប្រិមនៈស្ដាប់ជាទីមេត្រីលោកនាងទេបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូនដោយខ្ញុំបាទមានរិទ្ធពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់អាស៊ីសេរីនាពេលបន្តិចទៀតនេះបាទជាបន្តទៅទៀតនេះគឺជានាទីវេទិកាអ្នកស្ដាប់អាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទដូចដែលលោកអ្នកនាងបានជ្រាបស្រាប់ហើយនៅក្នុងនាទីវេទិកាអ្នកស្ដាប់អាស៊ីសេរីនេះរាត្រីនេះយើងនឹងពិភាក្សាអំពីជំនវិញប្រធានបទផ្ដោតអំពីភាពមិនប្រក្រតីនៃការនាំចូលមាស15,000លានដុល្លារអាមេរិកពីសង្ហបុរីហើយវាគ្មិនកិត្តិយសរបស់យើងនារីត្រីនេះរួមមានលោក Alejandro Gonzalez Davidson ស្ថាបនិកអង្គការមេដាធម្មជាតិដែលលោកចូលរួមតាមប្រព័ន្ធវីដេអូ Skype ពីទីក្រុងបាសេឡូណានៃប្រទេសអេស្ប៉ាញហើយនឹងលោកសនជ័យប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាដែលលោកក៏អាចចូលរួមតាមប្រព័ន្ធ Skype ពីប្រទេសកម្ពុជាផងដែរបាទលោកនាងអាចចូលរួមដាក់ជាសំណួរទៅកាន់វាគ្មិនកិត្តិយសរបស់យើងនៅក្នុងកិច្ចពិភាក្សានេះដោយសរសេរជាឈ្មោះនិងលេខទូរស័ព្ទនៅក្នុងខ្ទង់ comment នៅក្នុងការផ្សាយផ្ទាល់នេះហើយក្រុមការងាររបស់យើងនឹងហៅទូរស័ព្ទទៅកាន់លោកអ្នកនាងវិញបាទជាដំបូងនេះខ្ញុំសូមជម្រាបសួរវាគ្មិនទាំងពីររូបគឺលោកអាលិចហើយនិងលោកសនជ័យបាទសូមជម្រាបសួរលោកទាំងពីរពីចម្ងាយបាទបាទជម្រាបសួរបាទជម្រាបសួរអាលិចជម្រាបសួរអាលិចសុខសប្បាយទេបាទសុខសប្បាយបងបាទបាទខ្ញុំច្បាស់ណាស់បាទបាទខាងយើងលើច្បាស់ហើយបាទដើម្បីជាកិច្ចចាប់ផ្ដើមនេះបាទការសិក្សាស្រាវជ្រាវបែបស៊ើបអង្កេតមួយដោយដែលលោកអ្នកបានជ្រាបច្បាស់ហើយថាការសិក្សាស្រាវជ្រាវបែបស៊ើបអង្កេតមួយនឹងរំដោយស្ថាបនិករបស់អង្គការមេដាធម្មជាតិលោក Alejandro Gonzalez Davidson រកឃើញថាកម្ពុជាបាននាំចូលមាសសុទ្ធពីសង្ហបុរីក្នុងបរិមាណយ៉ាងច្រើនសន្ធឹកសន្ធាប់គឺដល់ទៅ
370តោនឬជាង 370,000 គីឡូក្រាមស្មើនឹងទឹកប្រាក់ប្រមាណ 15,000 លានដុល្លារអាមេរិកចាប់ពីឆ្នាំ2012ដល់ឆ្នាំ2017ក៏ប៉ុន្តែរបបក្រុងភ្នំពេញមិនបានកត់ត្រាចំនួនតួលេខនាំចូលមាសនេះដោយពិតប្រាកដនោះទេហើយភាពមិនប្រក្រតីនេះនាំឲ្យមានការសង្ស័យថារបបក្រុងភ្នំពេញអាចនឹងជាប់ពាក់ព័ន្ធជាមួយនឹងអំពើឧក្រិដ្ឋកម្មហិរញ្ញវត្ថុដ៏ធំមួយនៅកម្ពុជាដែលក្នុងនោះរួមមានដូចជាករណីគេចពន្ធក្លែងបន្លំឯកសារអំពើលាងលុយកខ្វក់និងបញ្ហាពុករលួយផ្សេងៗទៀតបាត់តាអាចមានហេតុផលអ្វីខ្លះនៅពីក្រោយភាពមិនប្រក្រតីនៃការនាំចូលមាសដល់ទៅ 15,000 លានដុល្លារអាមេរិកពីសង្ហបុរីនេះបាទនេះគឺជាប្រធានបទដែលយើងនឹងពិភាក្សាគ្នានៅក្នុងនីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីនារីស្រីនេះបាទជាដំបូងខ្ញុំសូមដាក់សំណួរទៅលោកអាឡិចផ្ទាល់តែម្ដងដោយសារនរណានរណាក៏ដឹងដែរថាលោកអាឡិចគឺជាសកម្មជនបរិស្ថានដ៏ល្បីឈ្មោះមួយរូបនៅកម្ពុជាហើយលោកត្រូវបានរដ្ឋរបបក្រុងភ្នំពេញនឹងបណ្ដេញលោកចេញមិនឲ្យស្នាក់នៅកម្ពុជានិងមិនឲ្យវិលត្រឡប់ទៅកម្ពុជាវិញបាទលោកអាឡិចលោកតែងតែធ្វើសកម្មភាពនៅក្នុងបញ្ហាបរិស្ថានយ៉ាងសកម្មមួយរូបក៏ប៉ុន្តែហេតុអ្វីមកដល់ពេលនេះលោកបែរជាងាកមកចាប់អារម្មណ៍នឹងបញ្ហាឬមាសដែលជាអាជីវកម្មមួយសម្រាប់របស់អ្នកមានឬក៏អ្នកមានចំណូលធំពងពោះទៅវិញតែនោះបាទបាទខ្ញុំសូមបញ្ជាក់ថាអ្វីដែលខ្ញុំបានគឺចំពោះប្រទេសកម្ពុជារយៈពេល5ឆ្នាំកន្លងមកនេះខ្ញុំតើដើម្បីជួយដល់ប្រទេសជាតិទាំងមូលទេបាទចឹង3ឆ្នាំមុន4ឆ្នាំមុនខ្ញុំបានសហការជាមួយយុវជនជាច្រើនដើម្បីទប់ស្កាត់កុំឲ្យគេធ្វើគ្រីគីស្នីតែសារគ្រីគីស្នីនៅតំបន់អរ៉ៃនោះគឺវាគន់តែជាលក្ខមួយសម្រាប់ប្រព្រឹត្តអំពើពុករលួយបាទហើយបន្តមកនេះខ្ញុំក៏បានលុបដៃរឿងខ្សាច់ហើយក៏រឿងអីផ្សេងហ្នឹងហើយក៏ប្រមាណខែកន្លងមកខ្ញុំក៏ឃើញថាឬគោលនៃបញ្ហាទាក់ទងទៅនឹងការបំពេញបំពេញសិទ្ធិធម្មជាតិក៏ដូចជាគោលការណ៍សិទ្ធិប្រជាជនខ្មែរនោះគឺវប្បធម៌អំពើពុករលួយជាប្រព័ន្ធដែលលោកផ្សេងនឹងគ្នាគាត់នឹងបានប្រកាសចេញយកបានសម្រាប់ចេញថាខ្ញុំនឹងបន្ថែមការងារកាន់តែច្រើនទៅច្រើនទៅទៅលើរឿងអំពើពុករលួយបាទបាទតើករណីសិក្សាងារមកសិក្សាស្រាវជ្រាវបែបរឿងមាសនេះមិនមែនមានន័យថាលោកមានចំណាប់អារម្មណ៍នឹងធ្វើរកស៊ីជួញដូរមាសទេក៏ប៉ុន្តែគឺពាក់ព័ន្ធនឹងអំពើពុករលួយតែម្ដងតើអំពើពុករលួយនេះទាក់ទងនឹងមាសនេះមានន័យយ៉ាងម៉េចលោកអាឡិចបាទយើងគិតថាក្នុងកលតិកម្មនេះយើងកំពុងតែរងចាំចម្លើយអាចទទួលយកបានពីរដ្ឋាភិបាលរបស់លោកផ្សេងហើយទីពីរយើងកំពុងតែបន្តការសេពង្រ្កាបរបស់យើងហើយបាសិលមិញហ្នឹងខ្ញុំក៏បាននិយាយជាមួយអង្គការអន្តរជាតិមួយដែលគេបានចាប់ផ្ដើមស្រាវជ្រាវជាមួយយើងដែរគេមានជំនាញប្រកបតែចឹងយើងគិតថាក្នុងប្រតិបត្តិនេះយើងក៏មិនទាន់អាវិនិច្ឆ័យទេយើងកំពុងតែរង់ចាំចម្លើយរបស់គេប៉ុន្តែយើងសង្ស័យថាដោយលោកបាននិយាយពីតាមហ្នឹងគឺតាក់ទងទៅនឹងការលៀងអាចនឹងចាក់ទងទៅនឹងការលៀងលុយកខបងកិច្ចពន្ធផងបន្លំឯកសារលក្ខណៈជាទៅឬក៏ដោយអ្នកនាំពាក្យរបស់ក្រសួងពាណិជ្ជកម្មបាននិយាយសារភាពខ្លួនឯងគឺនាំចូលមាសដោយរដ្ឋមិនកត់ត្រានាំចេញតដោយរដ្ឋមិនកត់ត្រាហ្នឹងគឺជាល្មើសច្បាប់ជាបាទអរគុណលោកអាឡិចមុននឹងយើងឈានទៅលំអិតអំពីករណីហាក់ផតផ្សេងៗនៅពីក្រោយការនាំចូលមាសនេះខ្ញុំចង់ឲ្យលោកជម្រាបជូនអ្នកស្ដាប់យើងបន្តិចអំពីការដែលការនាំការរកឃើញរបស់លោកនេះថាតើលោកធ្វើការស៊ើបអង្កេតដោយរបៀបណាហើយមានវិធីសាស្ត្របែបណាខ្លះដើម្បីឲ្យមិត្តអ្នកស្ដាប់យើងបានដឹងបន្ថែមទៀតអំពីការរកឃើញរបស់លោកបាទសូមអញ្ជើញបាទបាទ
បាទទីមួយទៅតាមតំណែងរបាយការណ៍ផ្លូវការរបស់រដ្ឋាភិបាលសហប្រៃផងហើយទី2របស់រដ្ឋាភិបាលកម្ពុជាអាហ្នឹងគ្មានណាដែលអាចបង្កើតបានទេមានតែលោកថៃស៊ីផាន់ដែលគាត់ចោទថាយើងបាននិយាយថាគ្មានមូលដ្ឋានអាហ្នឹងគាត់គួរតែពិចារណាមែនទែនពួកឯងមូលដ្ឋានរបស់យើងមានតែរបាយការណ៍របស់រដ្ឋាភិបាលរបស់លោកបាទអញ្ចឹងបាទអ្វីដែលសង្ឃាបរិយប្រកាសតំណងចេញទៅកម្ពុជាអ្វីដែលរដ្ឋាភិបាលកម្ពុជាប្រកាសតំណងចូលពីសង្ឃាបរិយឡានឡាហើយក៏យើងរបាយការណ៍ហ្នឹងគឺចេញពីនាយកដ្ឋានគយនិងរដ្ឋកោចេញពីក្រសួងពាណិជ្ជកម្មចេញពីនាយកដ្ឋានសតិតិនៃប្រទេសសង្ឃាបរិយហើយក៏ចេញពីស្នាគារជាតិនៃកម្ពុជាមិនចេញពីក្មេងហាត់តៅនៅវិសាថ្មីអាហ្នឹងគឺសំបញ្ជាក់ច្បាស់ហើយប្រភពទី2ហ្នឹងគឺចេញពីអ្នកដែលកំពុងតែពាក់ព័ន្ធនៅក្នុងឧក្រិដ្ឋកម្មនេះកំពុងតែពាក់ព័ន្ធនឹងរឿងនេះគឺយើងបាននិយាយជាមួយនឹងប្រភពមួយចំនួនបន្ទាប់ពីខ្ញុំបានចេញវីដេអូជាបន្តមុនហ្នឹងក៏បានគេបានតាក់ទងជាមួយខ្ញុំហ្នឹង2នាក់ហើយក៏ប្រហែលខាងមុនក៏ម្នាក់ទៀតឥឡូវបាន3នាក់ដែលកំពុងតែពាក់ព័ន្ធនឹងរឿងហ្នឹងតែគេតែងតែជាហោះទៅសង្ឃាបរិយដើម្បីទិញនេះជួយឲ្យមេបន្តមកមកភ្នំពេញហើយក៏ឆ្លងតាមអត់មានបញ្ហាអីសោះទៅពេលដែលបន្តពលានដោយសារគេបានរៀបចំជាប្រព័ន្ធហើយក៏បានយកអមៀននឹងទៅលក់ទៅឲ្យមេចឹងទៅបាទអានេះជាសេណារីយ៉ូមួយទៀតបាទបាទបាទអញ្ចឹងហើយអ្វីបានជាបណ្ដាលឲ្យលោកនឹងទៅចាប់អារម្មណ៍ខ្លាំងពីរឿងមាសនេះដែលនាំឲ្យមានការរកឃើញជាខ្លឹមសារថាមានពាក់ព័ន្ធយ៉ាងខ្លាំងនៅបទក្រិតនៃហេរញ្ញវត្ថុជាប្រព័ន្ធនេះតើលោកចាប់អារម្មណ៍ខ្លាំងហ្នឹងគឺមូលហេតុនៃការរកឃើញហ្នឹងមានយ៉ាងណាខ្លះបាទខ្លឹមសារនៃការរកឃើញហ្នឹងបាននិយាយពីមូលហេតុហ្នឹងនៅពេលដែលយើងឃើញថាច្រឡប់ប្រហោងរហូតដល់ 15,000 លានដុល្លារហ្នឹងតែជាចំនួនលុយលេងខោចណាយើងឃើញថាតារិកាសម្រាប់ទៅសន្ទះបុផាមួយឆ្នាំដូចជាត្រឹម40លានដុល្លារទេអញ្ចឹងបើសិនជាយើងយកអា 15,000 លានដុល្លារយកទៅជួយដល់ពេទ្យសន្ទះបុផាគឺមានន័យថាពេទ្យសន្ទះបុផាទាំងអស់ដែលមាននៅសៀមរាបផងនៅភ្នំពេញផងគឺអត់ចាំបាច់មានន័យថាអាចប្រកបគុំតម្រូវការរបស់ពេទ្យសន្ទះបុផារយៈពេលជាង350ឆ្នាំអញ្ចឹងយើងនិយាយថា 15,000 លានដុល្លារគឺមិនមែន1លានដុល្លារហើយក៏មិនមែន 1,000 ដុល្លារទេគឺរហូតដល់ 15,000 លានដុល្លារហ្នឹងគឺជាចំនួនលុយដែលច្រើនមែនទែនហ្នឹងដែលប្រកបសម្បត្តិទទួលយកបានហើយដូចខ្ញុំនិយាយប្រហែលថ្ងៃមុននេះបើសិនជារឿងនឹងកើតឡើងនៅប្រទេសណាដែលកាន់លទ្ធិប្រជាធិបតេយ្យពិតប្រកបហ្នឹងឬក៏ជាប្រទេសដែលកាន់នីតិរដ្ឋពិតប្រកបហ្នឹងគឺនេះធំហ៎ឬនេះធំមែនទែនដែលអាចនឹងលុបដល់រដ្ឋាភិបាលទៅទៀតបាទបាទបាទសូមអរគុណលោកអាឡេឥឡូវនេះខ្ញុំសូមផ្ដល់នាទីជូនលោកសនជ័យវិញម្ដងក្នុងនាមលោកជាអង្គការសង្គមស៊ីវិលមួយរូបបាទតើលោកមើលឃើញយ៉ាងណាដែរចំពោះការរកឃើញរបស់លោកអាឡេនេះថាតើរឿងនេះជារឿងសំខាន់មួយដែលរបបលោកហ៊ុនសែនឬក៏របបក្រុងភ្នំពេញគួរតែពិនិត្យមើលឲ្យមែនទែនដោយអ្វីដែលជាការលើកឡើងរបស់លោកអាឡេទេបាទបាទសូមជិញលោកសនជ័យបាទលោកសំរេងលោកខ្ញុំទេបាទបាទស្រីបាទខ្ញុំលើបាទសំរេងបាទបាទអឺជម្រាបសួរបងប្អូនមិត្តអ្នកស្ដាប់ទាំងអស់ជម្រាបសួរអាឡេកផងបាទអឺចេះជាបច្ចេកទេសគឺធម្មតាទេការនាំចេញអ្វីមួយចេញពីប្រទេសមួយទៅប្រទេសមួយគឺមានប្រព័ន្ធត្រួតពិនិត្យណាបាទទាំងតំណែងដែលគេខ្ចប់ពីសិង្ហបុរីគឺគេខ្ចប់
ចេញដឹកមកក្រៅប្រទេសតាមនយោបាយផ្លូវទឹកប្រកាសនោះគេមានអ្នកហៅថា packing list អញ្ចឹងនៅក្នុង packing list នោះគឺគេមានក្រុមត្រួតពិនិត្យច្រើនប្រឡាយណាអញ្ចឹងឧទាហរណ៍ថានៅពេលដែលចេញពីសិង្ហបុរីមក packing list នោះគេយកមកបង្ហាញគេពេលមកដល់ស្រុកខ្មែរគេយកហ្នឹងមកបង្ហាញដល់កុយនៅស្រុកខ្មែរបាទចឹងហើយបានមានការប្រកបនិតិប្រព័ន្ធអញ្ចឹងបើសិនទីចេញពីនោះមក10គីឡូក្រាមបាទអញ្ចឹងថាគីនេះនេះគឺគេនឹងឃើញ10គីឡូក្រាមហើយបើសិនជាមានការប្រកបនិតទៀងស្វាត់ទៅវិញទៅមកណាបើដូចជាយើងដឹកខ្សាច់ទៅប្រទេសគេអញ្ចឹងនិយាយឆ្នាំមួយឆ្នាំមកឥឡូវរកឃើញថាចំនួនខ្សាច់នៅសិង្ហបុរីឃើញប្រមាណហើយនៅនេះឃើញប្រមាណអញ្ចឹងរបៀបដែលគេត្រួតពិនិត្យគឺគេមានប្រព័ន្ធអញ្ចឹងទៀតថាបើតួលេខនឹងវាមានភាពខុសគ្នាក៏កន្លែងទទួលនឹងក៏គេមិនទទួលដែរប៉ុន្តែបើសិនជាកន្លែងទទួលនឹងមានភាពខ្វះខាតឬក៏ទទួលនឹងខូចខឹងអានឹងគេចេះទទួលគេខុសខិតគ្នាអីជាដើមណាបាទអញ្ចឹងត្រូវយើងមើលទៅលើទឹកទៀតនឹងហើយយ៉ាងណាមិញអ្នកដែលត្រួតពិនិត្យរឿងហ្នឹងគឺសំខាន់នេះគឺសមត្ថកិច្ចកយពួកឯងកយក៏ធ្វើការដើម្បីត្រួតពិនិត្យអានេះដំណឹងណែនាំចូលពីប្រទេសមួយទៅប្រទេសមួយហ្នឹងគាត់កយគេក៏ពិនិត្យកយពេលចេញមកកយគេក៏ពិនិត្យហើយមកដល់ប្រទេសហ្នឹងគឺគេមានកយគេពិនិត្យដែរបាទនេះជានីតិវិធីអញ្ចឹងយើងសួរថាតើវាលីកវាបែកធ្លាយវាបាត់នៅតាណាធម្មតា packing list គឺជាគោលការណ៍តម្លាភាពគឺមានតែមួយទេមិនអាចមានពីរទេណាគេហៅថាបញ្ជីស្នាមសម្រាប់ការបញ្ជូនតំណែងឆ្លងដែនពីប្រទេសមួយទៅប្រទេសមួយហ្នឹងបាទអញ្ចឹងតាមប្រសាសន៍របស់លោកសំជ័យអាចមានន័យថាមានការខុបខិតគ្នាណាមួយនៅក្នុងប្រព័ន្ធកយនៅកម្ពុជានេះដែលបណ្ដាលឲ្យមានការបាត់បង់តួលេខបាទដោយសារតែមានសមត្ថកិច្ចច្រើននៅក្នុងការត្រួតពិនិត្យអញ្ចឹងទៅខ្ញុំមិនទាន់ដាក់ការសង្ស័យទៅលើក្រុមណាមួយដូចជាកុយជាដើមខ្ញុំមិនទាន់ដាក់ការសង្ស័យទីពួកឯងកម្រិតនៃការរំលោភអំណាចមានកម្រិតមួយខ្ពស់ខ្ញុំធ្លាប់ថាដូចជារថយន្តកិច្ចពន្ធអញ្ចឹងតែនិយាយឃើញកុយដើរចាប់រថយន្តតាមនៅក្បែរអូអស័យអូក្បែរទូទៅឲ្យបានរថយន្តទំនើបទំនើបអត់បង់ពន្ធណាអញ្ចឹងនិយាយសួរថាតើវាមកទៅចូលស្រុកខ្មែរតាមមជ្ឈបាយណាហ្នឹងអាហ្នឹងគឺកុយពេលខ្លះក៏មានការលំបាករបស់ខ្លួនដែរដោយសារតែសមត្ថកិច្ចនៅតាមព្រំដែនហ្នឹងគឺគេហៅថាមានការឆក់ទៅវិញហើយធ្វើឲ្យរថយន្តកិច្ចពន្ធទាំងអស់ហ្នឹងអាចចូលមកបានប៉ុន្តែវាមិនមែនចូលមកតាមរយៈក្រោមទឹកក្រោមទេទេវាអាចមកលើប្រកបហ្នឹងប៉ុន្តែត្រង់ថាតើអំណាចត្រួតពិនិត្យនៃការដឹកជញ្ជូនហ្នឹងថាតើដែលមានដែលជាច្បាស់លាស់ឬក៏មានប្រព័ន្ធត្រួតពិនិត្យមួយដើម្បីកុំឲ្យមានអីទំនិញរត់ពន្ធគយនឹងអាចចូលមកបានដែរទេអញ្ចឹងយ៉ាងណាមិញខ្ញុំនៅតែមន្ទិលថាកម្រិតនៃការរំលោភអំណាចពេលខ្លះចង្កគយមិនអាចហ៊ានបាក់ភ្នែកមើលគាត់ថាបានឬមួយក៏អាចថាមានរបៀបណាមួយដែលក្រុមជួយដូននេះគឺអាចមានបច្ចេកទេសលើពីសមត្ថកិច្ចកយនឹងបាទបាទអរគុណច្រើនលោកសំជ័យដែលបានពន្យល់អំពីបញ្ហានេះឥឡូវនេះខ្ញុំសូមផ្ដល់នាទីនេះដល់មិត្តអ្នកស្ដាប់យើងមួយរូបគឺលោកវិសាលពីកំពង់ចាមបាទសំជ័យលោកវិសាលបាទ
បាទអរគុណលោកសួរដល់លោកមេរិតជំរាបសួរដល់មីស្ទ័រអាឡិចនិងមីស្ទ័រសំជ័យផងបាទអឺខ្ញុំចង់សួរទៅកាន់មីស្ទ័រអាឡិចដោយសាររឿងការនាំនេះចូលនោះខ្ញុំបានធ្លាប់សួរទៅលោកជុំកសលតាមពេលយុវជនធ្វើមកត្រាកាលថ្ងៃទី3ពាក់ព័ន្ធនឹងពីចំណុចអារឿងលុយជួយយន្តហោះខ្ញុំថា 7% ជុំកសលថា 70,000 ហើយរឿងជួយដូរនេះហ្នឹងគេថាអឺយុវជនគាត់ថារឿងហ្នឹងជារឿងរកស៊ីឯកជនអញ្ចឹងខ្ញុំចង់សួរទៅកាន់លោកអាឡិចអញ្ចឹងបើសិនជារឿងនោះវាជារឿងនាំចូលរបស់មុខរបរជំនួយឯកជនមែនតើវាអាចពាក់ព័ន្ធទៅនឹងអឺបាត់ល្មើសគេហៅថាអឺគេហៅថាបាត់ល្មើសអឺផ្នែកព្រំប្រទានខាងអឺគេហៅថាអឺតើព្រំប្រទានតាមអឺអញ្ចឹងសេដ្ឋកិច្ចហិរញ្ញវត្ថុហ្នឹងពាក់ព័ន្ធនឹងដែលលោកកលិកថាថាបើសិនជាវារឿងអក្រក់ណាស់អក្រក់អក្រក់អក្រកម្មហិរញ្ញវត្ថុអញ្ចឹងបើសិនជាបកលឿននឹងពាក់ព័ន្ធនឹងរដ្ឋាភិបាលដែរឬក៏មិនពាក់ព័ន្ធនឹងរដ្ឋាភិបាលដែរតើលោកអាលិចអាចនឹងទៅតាមច្បាប់អន្តរជាតិបានដែរឬទេហើយបើសិនជារឿងនឹងពាក់ព័ន្ធនៅក្នុងរដ្ឋាភិបាលនឹងបកលឿនក្នុងប្រទេសខ្មែរបើប្តឹងទៅតាមរយៈរដ្ឋាភិបាលតើវាមានប្រសិទ្ធភាពអត់ទោះសាលាការរបស់ខ្មែរយើងមិនអាចជឿទុកចិត្តបានអញ្ចឹងអក្រកម្មហិរញ្ញវត្ថុនេះវាសំខាន់ណាស់ការងំនេះនឹងតែលោកជុំក៏ថាថារឿងនឹងជារឿងដាក់មរអឯកជនតើលោកកលិចឆ្លៃបន្ទូលយ៉ាងម៉េចដែលការឆ្លៃតបលោកជុំឆ្លៃជាមួយខ្ញុំតាមព្រៃយុវជនទៅមករាណាជួយតែខ្ញុំបានសួរបាទសូមឲ្យលោកកលិចពន្យល់ឲ្យបានច្បាស់បកស្រាយបានច្បាស់តាមមួយឲ្យដឹងថាកិច្ចកម្មហិរញ្ញវត្ថុនឹងវាអាចកាត់បន្ថយច្បាប់អន្តរជាតិច្បាប់ជាតិដែរឬទេបាទសូមអរគុណបាទសូមអរគុណលោកវិសាលទីកំពុងចាំដែលបានដាក់សំណួរទៅកាន់លោកកលិចបាទខ្ញុំសូមអញ្ជើញលោកកលិចជួយស្រាយបំភ្លឺអំពីចំណងរបស់លោកវិសាលនេះជុំវិញបទឧក្រិដ្ឋកម្មហិរញ្ញវត្ថុជាលក្ខណៈអន្តរជាតិនេះតើអាចប្តឹងទៅស្ថាប័នណាទៅអន្តរជាតិឬក៏ទៅកម្ពុជាបាទសូមអញ្ជើញបាទបាទអរគុណលោកវិសាលហើយសំណួរល្អហើយយើងបានស្រាវជ្រាវហើយថាចំនួនមាសដែលរត់ដែលប្រទេសកម្ពុជាຕົកនៅធនាគារជាតិឬក៏នៅកន្លែងណាមួយយើងមិនច្បាស់ទៅគឺមានត្រឹម 12.4 តោនហើយចំនួននេះគឺនៅដដែលតាំងពីឆ្នាំ2000អាចនឹងមុនឆ្នាំ2000ចឹងគេថាមិនរដ្ឋាភិបាលរបស់លោកហ៊ុនសែនជាអ្នកតែងទេចឹងគេថាប៉ះគាត់ថារឿងនេះគឺពាក់ព័ន្ធជាមួយនឹងវិស័យឯកជនវាជាវិស័យក្រុមហ៊ុនឯកជនជាអ្នកនោះជាអ្នកលក់ជាអ្នកនឹងអ្នកតែងក៏ប៉ុន្តែដោយលោកសង្ឃីបាននិយាយគឺត្រឹមត្រូវពេលដែលទំពេញបំចូលឬក៏នាំចេញជាពិសេសទំពេញដែលមានតម្លៃរហូតដល់រាប់ពាន់លានដុល្លារគឺរដ្ឋាភិបាលឬក៏នយោបាយឋានពាក់ព័ន្ធរបស់របបលោកហ៊ុនសែនគឺត្រូវតែត្រួតពិនិត្យត្រូវតែទទួលខុសត្រូវគឺមិនអាចនាំចូលដោយមិនកត់ត្រាមិនអាចនាំចូលដោយដោយលក្ខណៈនេះអានោះគឺសកម្មភាពដែលខុសច្បាប់ជាពិសេសដែលបានទទួលកត់ត្រាខ្ពស់ជាងគេគឺធនាគារជាតិនៃកម្ពុជានិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតាមរយៈនាយកដ្ឋានគយនឹងរដ្ឋកោហើយក៏មានកម្មសាធិរបស់ក្រសួងពាណិជ្ជកម្មតើតំទៅនឹងតាអង្គភាពប្រចាំអង្គភាពកលួយរបស់លោកអមិន្ទាឬក៏គណៈការនៅស្រុកខ្មែរខ្ញុំអស់សង្ឃឹមព្រោះឯកណ្ដាលដែលយើងតាមពាក្យបណ្ដឹងឬក៏យើងពឹងទៅលើគេនេះគេអត់ស្ដាប់យើងឬក៏គេមិនទទួលឬក៏គេអាចនឹងរោរឿងជាមួយនឹងយុវជនណាដែលដែលហ៊ានតាមពាក្យបណ្ដឹងអញ្ចឹងខ្ញុំថាកលតិសាននេះមិនគួរព្រោះវាអត់ប្រយោជន៍ហើយអាចនឹងជាប់ពន្ធនាគាររហូតដល់រយៈពេលទៀតបាទតែបើតាមពាក្យនេះគឺអាចដាក់ជាថាហើយទៅទៅនឹងច្បាប់អន្តរជាតិហ្នឹងគឺបបាក់បន្តិចខ្ញុំទទួលស្គាល់ថាខ្ញុំសំដោះមិនទាន់មានចម្លើយជាក់លាក់ណាមួយក៏ប៉ុន្តែផ្លូវដែលយើងកំពុងតែរោបច្ចុប្បន្នហ្នឹងគឺទី1
តឡាការនៅសង្ឃបរិយឬក៏បើសិនជាតឡាការនៅសង្ឃបរិយមិនទាន់ទទួលគឺនាយកដ្ឋាននៅសង្ឃបរិយមួយចំនួនមានបលិះនាយកដ្ឋានទៅនឹងលានលុយក៏ខកផងហើយក៏មានធនាគារជាតិនៃប្រទេសសង្ឃបរិយដែរហើយក៏ខ្ញុំបានចាត់បណ្ដាលស្វែងរកវិធីសាស្ត្រមួយដើម្បីសួរដល់រដ្ឋាភិបាលសង្ឃបរិយតាមរយៈតំណាងរាជនៃប្រទេសសហរដ្ឋអាមេរិកមួយចំនួនអានឹងខ្ញុំឆ្លើយទៅប៉ុណ្ណឹងបាទអរគុណបាទសូមអរគុណលោកអលិតបានជួយផ្ដល់ឲ្យចម្លើយទៅសំណួររបស់លោកវិសាលពីកំពង់ចាមឥឡូវនេះយើងមានមិត្តអ្នកស្ដាប់យើងមួយរូបទៀតលោកពីខាង Texas នៃសហរដ្ឋអាមេរិកបាទលោកសូមមិនបញ្ចេញឈ្មោះបាទសូមអញ្ជើញសូមជំរាបសួរលោកបាទបាទលោកពីខាង Texas បាទលោកលឺទេបាទបាទលឺលោកបាទបាទសូមអញ្ជើញដាក់ជាសំណួរតែម្ដងទៅបាទបាទខ្ញុំសូមទួលលោកទាំងពីរថាតើការនាំចូលមានមកស្រុកខ្មែរនឹងអាចពាក់ព័ន្ធនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេព្រោះគាត់ធ្លាប់និយាយពីមុនមកថាគាត់មិនតែធ្វើដាក់លុយនៅធនាគារពិភពលោកទេគាត់លុយគាត់នៅតែស្រុកខ្មែរហ្នឹងតើអាចពាក់ព័ន្ធនឹងលោកនាយករដ្ឋមន្ត្រីទេហើយសូមចេញយោបល់មួយទៀតសូមចេញយោបល់ថាសូមនាំទៅអ្នកនាំពាក្យថារត់ពីរដ្ឋាភិបាលផងខ្ញុំចេះតែនាំពាក្យមកនិយាយតែប្រេតប្រដាសធ្វើតែប្រជាជនខ្មែរហ្នឹងអត់ដឹងអីបាទសូមប៉ុណ្្នឹងហើយបងអរគុណច្រើនបាទបាទសូមអរគុណលោកពីខាង Texas បាទបាទឥឡូវនេះសំណួររបស់លោកគឺលោកចង់ដឹងថាតើការនាំចូលមាសដ៏ច្រើនសន្ធឹកសន្ធាប់នេះបញ្ជាក់ថាអាចមានពាក់ព័ន្ធទៅនឹងករណីរបស់លោកយោរដ្ឋមន្ត្រីហ៊ុនសែនដែរទេគណៈដែលលោកធ្លាប់បានមានប្រសាសន៍ហើយថាលោកមិនទៅមន្ត្រីរបស់លោកជាដើមនឹងមិនទៅដាក់ទុកលុយនៅបរទេសនោះទេជាពិសេសនៅសហរដ្ឋអាមេរិក